អ្នកស្គងជនជាទីគោរពប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអះអាងថា30%នៃទីតានីធម្មពលនៃក្លែររបស់អ៊ុយក្រែនត្រូវបានបំផ្លិចបំផ្លាញដោយរុស្ស៊ីក្នុងរយៈពេលមួយសប្តាហ៍បងនេះនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី18ខែតុលាឆ្នាំ2022ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅថ្ងៃអង្គារបានប្រកាសថា ប្រហែលជា30%នៃស្ថានីយ៍ធម្មពលនៅក្លេអ៊ែររបស់ប្រទេសលោកត្រូវបានបំផ្លិចបំផ្លាញដោយសារតែស្នានដៃរបស់រុស្ស៊ីកត់ចាប់តាំងពីថ្ងៃទី10ខែតុលាមកដែលប្រការនេះបានបង្កជាបញ្ហាដាច់ចរន្តអគ្គិសនីនៅភិបិញប្រទេសនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអင်္ဂាទី18ខែតុលាឆ្នាំ2022លោក Zelensky បានពីពានាការវាយប្រហាររបស់រុស្ស៊ីថាជាអ ពភិរវៈកម្មដែលមានកោតដៃលើហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់ជាពិសេសហេដ្ឋារចនាសម្ព័ន្ធធម្មពលលោកប្រធានាធិបតីអ៊ុយក្រែនបានបន្តតាមឋាននេះវាមិនមាននៅសល់ឱកាសដើម្បីអង្គុយនៅតុចចាគ្នាដោយសន្តិវិធីជាមួយប្រធានាធិបតីរុស្ស៊ីលោកវ្លាដីមៀពូទីនទៀតឡើយក៏បញ្ជាក់ថាសេចក្តីថ្លែងការណ៍ខាងលើរបស់លោកហ្សេឡែនស្គីធ្វើឡើងបន្ទាប់ពីដើមសប្តាហ៍នេះកងកម្លាំងរុស្ស៊ីបានចាប់ផ្តើមការវាយប្រហារថ្មីថ្មីមក រដេនីគីវនិងដំបានជាច្រានទៀតរបស់អ៊ុយក្រែនក្រោយការបាញ់ស្រោចមីស៊ីលយ៉ាងចាស់ដៃកាលពីដើមសប្តាហ៍មុនក្រៅពីដំបានគីវការវាយប្រហារដោយមីស៊ីលនិងត្រូនត្រូវបានរាយការណ៍នៅដំបានដូចជាហ្សាបូរេស ියා ឌីនីប្រូពេត្រូវខាគីវមីកូឡូវជីតូមីនិងហ្សូមី